អ្នកទាំងអស់គ្នាប្រកាសជាបានស្គាល់កម្ពុជាមនុស្សគោនិងកម្ពុជាមនុស្សរោគចិត្តរបស់ Marvel ហើយមែនទេដល់ពួកគេទាំងពីរអ្នកនោះគ្មានអ្នកណាក្រៅពី Deadpool និង Carnage បើសិនជាពួកគេជួបគ្នានិងប្រយុទ្ធគ្នាតើវាមានរឿងអីកើតឡើងពីព្រោះ Deadpool ជាមនុស្សមិនគ្រប់ទឹកសម្លាប់មិនងាប់ឯ Carnage ជាមនុស្សរោគចិត្តជួចចិត្តសម្លាប់យ៉ាងសាហាវប្រយស័យដូចនេះហើយបើសិនជាពួកគេវាយគ្នានោះតើអ្នកណាជាអ្នកឈ្នះអញ្ចឹងមកស្ដាប់ហេតុការណ៍របស់ពួកគេទាំងពីរអ្នកទាំងអស់គ្នាឬរាវិកាឡានៅកន្លែងចាក់សាំងមើលកន្លែងនៅ Kansas ពេលនោះដែរក៏មានពលិមម្នាក់បានអានកាសែតព័ត៌មានតាក់ទងទៅនឹង Carnage មនុស្សរោគចិត្តបានកេះចេញពីគុកហើយគេក៏បាននិយាយបែបថាបើសិនជាអា Carnage រត់មកកន្លែងគេណាគេនឹងបាញ់សម្លាប់វាមិនឲ្យវារត់ផុតពីកំដាប់ដៃគេបានឡើយប៉ិតមែនឬលោកប៉ូលីសពេលពលិមម្នាក់នោះកំពុងតែនិយាយអួតអាងពីខ្លួនឯងភ្លាមដែរក៏មានសម្លេងឆ្លើយតបពីមនុស្សម្នាក់ដែលកំពុងអង្គុយជិតគេនោះហើយម្នាក់នោះគ្មានអ្នកណាក្រៅពី Carnage ឡើយខានេក៏ស្ទុះវាប្រហាចាក់ចំកណ្ដាលក្បាលរបស់ប៉ូលីសនោះស្លាប់ភ្លាមភ្លាមតែម្ដងហើយបង្កឲ្យមានការភ័យផ្អើលយ៉ាងខ្លាំងដល់មនុស្សក្នុងហាងនោះតែក៏មានក្រុមជើងកាំងមួយក្រុមបានក្រាបបោកនឹងនិយាយថាឯងមកបង្ករឿងចំកន្លែងខុសហើយអាកូនឯងគិតថាឈុតល្ងងបែបនេះវាធ្វើឲ្យយើងខ្លាចឯងឬចិត្តត្រជាក់ចិត្តត្រជាក់សិនទៅបងនៅសឹកល្អជាងណាតែបើមិនជួយចិត្តទៅសុខទេជើងយើងនេះនឹងចាប់ហើយឯងជាបំណែកទៅចុះខានេក៏បានវាបាពួកក្រុមជើងកាំងនោះងកទឹកគ្មានសល់បន្តមកវាក៏បានខាំងបិទទ្វារហាងនោះចិត្តរួចក៏សម្លាប់មនុស្សក្នុងហាងឡើងខ្ទេចមិនលើកលែងសូម្បីតែក្មេងៗហើយហេតុការណ៍ក៏កាត់មករស់របងដែលពូយើងដែលកំពុងអង្គុយយ៉ាងសប្បាយញ៉ាំអាហាររបស់ខ្លួនមើលទូរទស្សន៍តែគណៈនោះដែរក៏មានព័ត៌មានតាក់ទងនឹងខានេសម្លាប់មនុស្សនោះវាក៏បានធ្វើឲ្យការញ៉ាំអាហាររបស់ Deadpool ឡើងចូលដោយសារវាជាព័ត៌មានដ៏គួរឲ្យខ្ពើមអូយស្អីហ្នឹងហ៎មកចំពេលយើងឆីបាយដូរពោះដូរពោះល្អជាងនៅពេលដែល Deadpool កំពុងតែដូរពោះនីមួយៗនោះដែរពីសម្ដីរបស់ពោះនីមួយៗក៏បានលេចចេញជាឃ្លាមួយតាក់ទាញចំណាប់អារម្មណ៍របស់ Deadpool បែបថាដូរមួយបានមួយឃ្លាដូរមួយបានពីរឃ្លាហើយបង្កើតបានជាពាក្យសម្ដីដ៏មានន័យសម្រាប់មនុស្សលប់ស្ទេដូចជា Deadpool ថាពួកគិតកោធ្វើឡើងដោយមិនបានសម្ដែងវាធ្វើឡើងដោយភាពជឿជាក់របស់វាដូចជាកាត់ទៅតាមខ្សែរលកយ៉ាងស្គួតបំផុតហើយអ្នកនឹងជាមនុស្សដំបូងដែលស្វែងរកវាបានមុន Deadpool ក៏បានគិតថានេះប្រហែលជាព្រះជាម្ចាស់កំពុងតែចង់ប្រាប់អ្វីដល់គេហើយដូចនេះហើយគេទៅតែស្វែងរកខានេឲ្យទៅតែឃើញមើលនេះទៅគ្រប់គ្នាមើលនេះទៅវរៈបរដេតពូលមនុស្សដែលទៅកំចាត់ខានេបានមកដល់ហើយយូហូខានេចាមើលសម័យរបស់អញកំពុងទៅកំចាត់អញហើយណាដេតពូលក៏បានចេញពីបន្ទប់របស់គេដើម្បីទៅរកខានេតែមានបញ្ហាមួយនោះគឺតើគេនឹងទៅស្វែងរកខានេឃើញបានយ៉ាងម៉េចអូខេពិភពលោកអើយពិភពលោកបើសិនជាអញចង់ឲ្យយើងទៅកម្ចាត់វាជាងអញគួរតែប្រាប់យើងបន្តិចមើលថានឹងទៅរកវានៅឯណាអើយងប់ហើយអញងប់ហើយមិននឹងទៅរកនៅណាទេពិភពលោកអើយបើសិនជាចង់ឲ្យយើងរួមការងារជាមួយអញជាងប្រាប់យើងមកបន្តិចទៅថាវានៅទីណានិយាយឡើងដែលពូក៏បានងាកទៅឃើញបរិសុទ្ធរាមនេះកំពុងតែកាន់របស់មួយប្រឡាក់ទៅដល់ឈាមពេលឃើញបែបនេះដែលពូគេក៏បានតាមតានោះរហូតមកដល់ហាងមួយពីព្រោះគេគិតថាតានោះប្រហែលជាខាននេះហើយបបពីណិតចុះពីណិតឡើងតាមអ្នកនោះមិនមែនជាខានេដោយសារតែគាត់នោះគ្រាន់តែទៅកន្លែងលក់សាច់ប៉ុណ្ណោះភ្លាមណាក៏មានអ្នកលក់សាច់ចេញមកពីហាងប្រឡាក់ទៅដល់ឈាមដូចគ្នាលបងដេផូក៏តាមគេទៀតរហូតមកដល់ខាងក្នុងហាងលក់របស់គ្រប់មុខមួយកន្លែងមកដល់ខាងក្នុងហាងដេផូក៏ប្រទះឃើញសិផមមួយក្បាលដែលនិយាយតាក់ទងនឹងការដើរកំសាន្តនៅអាមេរិកាវាជាកន្លែងដែលទុកចោលគ្មានអ្នកណារស់នៅពេលដេផូបានឃើញបែបនេះគេក៏បាននិយាយមកខ្លួនឯងថាប្រហែលជាអាមនុស្សក្រភពនោះទៅរស់នៅកន្លែងនោះហើយកាត់មកកន្លែងខានេវិញពេលនេះគេមើលលាក់ខ្លួននៅកន្លែងទីធ្លាទុកចោលគ្មានណារស់នៅវាជាទីកន្លែងដែលដែលពូស្មានត្រូវពិតមែនក្លេតាសកាសាឌីឬខាណេតកំពុងតែចេញមកស្រូបខ្យល់អាកាសនៅខាងក្រៅយ៉ាងសប្បាយចិត្តនេះហើយជាសេរីភាពពិតប្រកបនៅទីបំផុតសេរីភាពរបស់យើងក៏បានមកដល់
យើងពិតជាជួចជិះរសជាតិនៃសេរីភាពបែបនេះណាគ្មានគុកណាអាចឃុំខាននិចបានឡើយដោយសារគុកនៅក្នុងគុកក្បាលរបស់យើងនិយាយតាមត្រង់ចុះនេះយើងភ្លេចដល់កំណត់របស់ខ្លួនឯងបាត់ពីមុនតែងតែគិតចង់គ្រប់គ្រងភពលោកឡើងចង់ឈ្កួតអស់ហើយតែពេលនេះសូមត្រឹមខ្លាចជាមនុស្សធម្មតាធម្មតាការរស់នៅបែបនេះបានសមជាខាននិចយ៉ាងពិតប្រាកដនៅពេលដែលក្លេតាសខាសាឌីកំពុងស្រមើស្រមៃនឹងខ្លួនឯងនោះភ្លាមដែរក៏មានក្របមីស៊ីលមួយគ្រាប់បាញ់មកចំផ្ទះសម្បែងរបស់គេបណ្ដាបាក់ខ្ទេចចេះគ្មានសល់ឡើយអូយ៉ាសពិតជាត្រង់ពិតមែនដល់ពេលទៅសម្អាតហើយហេតុអីមិនបានជីវារកយើងឃើញហើយអាណារកអញឃើញអាណាទៅហាតើអញចង់ស្លាប់មែនទេអូប៊យសុស្ដីបងតើបងអត់មានកន្លែងដេកមែនទេបានជាដេកលើដីបែបនេះនិយាយលេងទេខ្ញុំនឹងឲ្យបាត់គឺ Deadpool នេះចប់សឹកវាច់គ្នារវាង Deadpool និងខាននេះក៏ចាប់ដើមឡើងអានិយាយបានថាការប្រយុទ្ធគ្នានោះគ្មានអ្នកណាព្រមចាញ់អ្នកណាឡើយមិនតបបានប្រមាណផងដែលពូក៏ផ្លត់ស្នៀតនឹងត្រូវបានខាននេះចាប់ខ្លួនអញគិតថាអញជាអ្នកណាហ៎ហ៎ខ្ញុំប្រាប់បងអញហើយតើថាខ្ញុំគឺជាដែលពូបងអញថ្លង់មែនអឺយ៉ាងចឹងអញដឹងទេថាយើងជួយចិត្តរបស់លេងមួយដែលគ្មានមិនគួរលេងដូចជាក្របបែបអញ្ចឹងហ៎ហើយយើងប្រាប់អញទៅចុះថាអាក្របបែបនេះយើងទុកវាយូរហើយមិនដឹងថាឥឡូវវាអាចប្រើការបានអីខ្លះចឹងហើយអញសាក់ប្រាប់បន្តិចមើលDeadpool ក៏ប្រញាប់យកក្របបែកដែលគេបានលាក់ទុកក្នុងគូតរបស់ខ្លួនញាត់មាត់របស់ Carnage ពេញតែម្ដង Carnage ក៏ត្រូវក្របបែកម្ដងទៀតរហូតខ្ទាតហោះដេកដី Deadpool ក៏លើកដៃកណ្ដាលឲ្យ Carnage មិនដឹងថាគេតាំងចិត្តឬមិនបានតាំងចិត្តទេពីព្រោះដៃរបស់គេនៅសល់តែដៃកណ្ដាលមួយបន្តមកគេក៏និយាយថា Oh my god ម្រាមដៃរបស់ខ្ញុំត្រាក់ចូលដល់ពោះឯងហើយមើលទៅអើយតែមិនគាល់ទេហ៎បន្តិចទៀតវាដុះមកដដែលឯនេះណាដូចជាអន់ដល់ហើយបើប្រៀបនឹងយើងនេះមិនតន់ចប់ផងវាក៏មានអ្វីម្យ៉ាងកំពុងមកពេលងាកមករកមិនតន់បានប្រមាណផងក្បាលរបស់ Deadpool ក៏ត្រូវបានបាញ់បណ្ដាលដាច់សាច់រហែកមុខចេញទៅអស់នៅសល់តែឆ្អឹងក្បាលហើយម្នាក់នោះគឺជា Shrek Doll សង្សារចាស់របស់ Carnage បានមកដល់នឹងជួយ Carnage តាន់ពេលយើងសួរអញជាលើកចុងក្រោយហើយចាប់ឆ្លើយមកតាមត្រង់ថាអញនេះរោគយើងឃើញបានយ៉ាងម៉េចអូយគ្មានអីពិបាកផងយើងក៏តាមដានស៊ើបអង្កេតនោះហើយការដែលលើដូចនេះ Carnage គេមិនជឿឡើយក៏ចាប់ផ្ដើមខឹង Deadpool លើដើមទៀតដែលមកនិយាយលេងក្នុងស្ថានភាពបែបនេះ Carnage ក៏វាប្រហាចាក់ទម្លុះខ្លួនប៉ារបស់ Deadpool យ៉ាងខ្លាំងដោយកំហឹង Deadpool ក៏បាននិយាយទៅកាន់ Carnage ថាអឺសុំសុំមួយបងអឺតើបងអញជួយចិត្តចម្រៀងអត់វាពិតជាសំណាំងយើងពិតមែនពីព្រោះយើងជាមនុស្សសិក្សាយកដឹងពីសត្រូវមុននឹងមកវាប្រហាវាដូចនេះហើយកុំអោយកាត់ពេកចាំយើងនឹងចាក់ចម្រៀងឲ្យឯងស្ដាប់ពីព្រោះចម្រៀងនឹងធ្វើឲ្យឯងរាំនិយាយចប់ Deadpool ក៏បានបើកចម្រៀងដែលគេបានយក speaker តូចៗពីរជាប់ចង្កេះគេនោះមកចាក់មិនបងជួយចិត្តចម្រៀងនឹងអត់ចម្រៀងនៅពីរោះណាបងអេឈួតកុំរញ៉េរញ៉ៃជាមួយសង្សារយើងយើងក៏ដឹងថាចំណុចសោរបស់ពួក Symbiote គឺជាសម្លេងខ្លាំងខ្លាំងនឹងភ្លើងការដែលឮសម្លេងខ្លាំងខ្លាំងបែបនេះ Carnage វាពិតជាទ្រាំបានពិតមែនដល់ថ្នាក់លុតជង្គង់ដល់ដីយកដៃទប់ទៅជាតែភ្លាមដែរ Shrek Doll នេះក៏បានបាញ់ថាមពលខ្លួនមកកាន់ Deadpool បណ្ដាល speaker នោះខូចបាត់ហេហេយើងនឹងថាផែនការទី1របស់យើងប្រកាសជាបរាជ័យចាំមកជួបផែនការទី2របស់យើងតែម្ដងទៅ Fire in the hole Fire in the hole អឺហ៎មិនចឹងក្របបែកអត់ទុំមើលទៅអាវុធរបស់ឯងដូចធ្វើឲ្យឯងអត់សង្ឃឹមហើយឯងមិនគួរទិញរបស់មកពីអាមេរិកាសោះហេមិនចឹងមិនមិនទុះអូត្រូវហើយតាមពិតទៅក្របបែកនោះត្រូវជួយទៅលេខបញ្ជាតើហើយពីទោះបីជាត្រូវក្របបែករបស់ Deadpool ប្រមាណដងក៏ដោយតែខាននៃគេមិនងាយស្លាប់ឡើយវាក៏ប្រើថាមពលរបស់ខ្លួនបង្កើតបានជាអាវុធចាក់ទម្លុះខ្លួនប្រាណរបស់ Deadpool ម្ដងទៀតបានជាខាននេះរួចខ្លួនដោយសារតែ Shrek Doll នេះអញហោះបានចឹងហើយនេះក៏ជួយខាននេះហោះគេចចេញពីក្របបែកតាន់បន្តមកពួកវាទាំងពីរនាក់ក៏ចាប់ផ្ដើមរត់គេចទៀត
កាលតែឃើញសត្រូវទៅបាត់ហើយ Deadpool ក៏សន្លប់បាត់ស្មារតីពេលដឹងខ្លួន Deadpool ក៏ប្រញាប់ទៅកន្លែងឃ្លាំងទុករបស់របរគេភ្លាមៗពេលទៅដល់ Deadpool មិនអាចយករបស់របរគេបានឡើយដោយសាររូបគេមិនបានបង់ថ្លៃសេវាកម្មតាមការកំណត់ចុះហើយខាងក្រុមហ៊ុននោះក៏បានយករបស់របរគេទៅបរិច្ចាគអស់ពេលដែលដឹងថាអ្នកណាជាអ្នកយករបស់គេទៅ Deadpool ក៏ទៅរកភ្លាមតែម្ដងពេលមកដល់ទីតាំងហើយគេក៏បានកោតទ្វារភ្លាមម្ដាយមកចាប់ផ្ទះនោះក៏បានបោកទ្វារជាមួយនឹងឈុត Deadpool របស់គេទាំងតែគេមិនអាចសម្បីតែពាក់ឈុតរបស់ Deadpool ល្មមពីព្រោះរូបកាយរបស់គេគឺធាត់ Oh my god នេះគឺជា Deadpool ពិតៗហ្មងនេះខ្ញុំជា fan របស់លោកណាខ្ញុំចង់ជួបលោកយូរហើយអឺយាយចឹងមកនិយាយគ្នាខាងក្នុងមកពេលចូលមកដល់ខាងក្នុងមកចាប់ផ្ទះរូបកាយធាត់នោះក៏បាននិយាយនេះនិយាយនោះបែបថាពេលគេពាក់ឈុតរបស់ Deadpoolគេដូចជាមានអារម្មណ៍ថាដូចជាមានភាពឆ្កួតឆ្លងមកដល់គេហើយលបងកំាប់នោះក៏ចង់ចូលរួមជាដៃគូជួយដល់ Deadpool ទៀតផងដែលគេបានប្រាប់ទៅកាន់ Deadpool ថារូបគេនោះដឹងពីទីកន្លែងរបស់ខាងនៃថាវិនៅទីណាកាលដែលលើដូចនេះ Deadpool ក៏បញ្ញាប់យករបស់របស់ខ្លួននឹងទៅតាមទិសដៅដែលលបងកំាប់នោះប្រាប់ងាកមកមើលខាងនេះវិញខាងនេះក៏ពុះជិះឡានយ៉ាងសប្បាយជាមួយសង្សាររបស់គេដោយមិនខ្វល់ពី Deadpool ឡើយគេក៏បាននិយាយជាមួយនឹងថាសម្រាប់មកតិចទៅ Baby មិនបាច់គិតពីវាច្រើនទេShrek Doll នាងក៏បានតបទៅវិញថាតែបងអ្ហ តែបងអ្ហតែ Deadpool វាធ្លាប់រងយើងឃើញម្ដងហើយចូលលើគ្នាវាអាចទេដែលរងយើងឃើញម្ដងទៀតនោះអារឿងនេះបងមិនបារម្ភទេតែបងបារម្ភពេលនេះគឺសំឡេងរបស់អូនសំឡេងរបស់អូនកើតអីហ្នឹងហ៎ហើយមិនបាច់បារម្ភទេអាលើកដំបូងគ្រាន់តែជាការចែកដណ្ដប៉ុណ្ណោះពេលខ្លះវាជិះតាទីទីលេងកថាបានបងធានាថាលើកនេះវាមិនរងយើងឃើញទេខ្ញុំក៏សង្ឃឹមចឹងដែរនេះអូនសំឡេងឯងមិនទុកចិត្តបងទេឬហេហេហេប្រកបណាអូនមិនទុកចិត្តបងទេតែអូនស្រឡាញ់បងនៅពេលកំពុងនិយាយសារសងគ្នាបែបដូចខ្វះជាតិផ្អែមសំឡេងពីវិសុក៏មិនលឺឡើយវាជាសំឡេងដែលធ្វើខានិចនិង Shrek Doll ភ្ញាក់អើមែនតែនពីព្រោះម្ចាស់សំឡេងនោះគឺជាសំឡេងរបស់ Deadpool ការដែលលឺបែបនេះខានិចក៏ចាប់ផ្ដើមឆ្ងល់ហើយអីអាម្នាក់នេះរងអញឃើញទៀតបានយ៉ាងម៉េចហើយឥឡូវនេះវានៅទីណានៅទីណាហេមិនបាច់ងាករត់ទេអញកំពុងងាកមើលខុសទិសដៅហើយចឹងហើយចាប់ប្រាសងសាររបស់អញជួយបែកសាយកវ៉ាត់ផងពេលនេះ Deadpool កំពុងតែជិះឡានជួសស្រែបើកបុកកណ្ដាលមុខឡានរបស់ Carnage ដល់មិនខ្វល់ពីឡាននោះដល់តែចិត្តនឹងឡើយដោយផែនការរបស់គេគឺត្រូវតែកិនកំទេចឡាន Carnage ចោលតែម្ដងឃើញដូចនេះមើលទៅ Carnage ពិតជាទ្រាំជាមួយនឹង Deadpool មិនបានពិតមែនវាក៏ស្ទុះហក់មកវាប្រហារ Deadpool ភ្លាមភ្លាមពួកគេទាំងពីរនាក់ប្រយុទ្ធគ្នាទៅតាមសមត្ថភាពជាលើកទី2ដោយប្រយុទ្ធគ្នាតាមបែប Style វាប្រហាររបស់ខ្លួន Carnage សូមមេត្តាករទោះបែបនេះអីខ្ញុំគិតថាអញកំពុងតែយកការសង្កឹកនឹងកំហឹងនេះមកប្រើដែលធ្វើឲ្យមិត្តភាពបងប្អូនយើងពិបាកត្រូវគ្នាណាទោះបីយើងអាចព្យាបាលខ្លួនឯងពីរបួសបានក៏ដោយតែវាមិនអាចព្យាបាលទឹកចិត្តបេះដូងរបស់យើងបានដែរយើងនឹងប្រកសន្តិភាពដល់ឯងបានតែបើឯងមិនចង់ទេចឹងចាញ់យូជីណេចាប់ហែកឯងកាត់ឯងជាបំណាច់បំណាច់ទៅចុះ Deadpool កាត់ករបស់ Carnage ឯ Carnage ចិត្តទម្លុះក្នុងបាត់របស់ Deadpool ចាប់បិទមាត់ឯងព្រមទៅ Carnage ពិតជាថ្លង់នឹងលបង Deadpool ដល់កម្រិតពីព្រោះគេគិតតែនិយាយតែប៉ែអត់ប្រយោជន៍ខានេះក៏បានក៏វែងដែលពូទឹកកដាផ្លើបណ្ដាឡានធំកំពុងបាក់នោះបុកចំដែលពូលធ្លីពូវៀនចេញមកខាងក្រៅរមៀលខ្លួន3 4ត្រឡប់អញនិយាយបានថាជារបស់ដែលពូលសាច់ពេញថ្នល់ការដែលបានបុកមនុស្សបែបនេះបរិយអ្នកបាក់ឡានធំនោះក៏ប្រញាប់ចូលមកមើលដែលពូលភ្លាមភ្លាមតែគេក៏ភ្ញាក់អាយយ៉ាងខ្លាំងពីព្រោះដែលពូលមិនបានស្លាប់ថែមទាំងក្រាបឈរដូចជាគ្មានរឿងអ្វីកើតឡើងងាកមកខាងខានេះវិញពេលនេះវានឹង Shrek Doll បានលោតចូលក្នុងឡានគ្រួសារមួយដើម្បីមកខំពួកគេនាំវាទៅកន្លែងលាក់ខ្លួនបន្តទៀត Deadpool ដែលមិនទាន់ដកថយក្នុងការស្វែងរក Carnage ក៏បានជិះមិនទាន់ទៅតាមផ្លូវដើម្បីរកគេតទៀតរហូតបានមកជួបឡានគ្រួសារដែលត្រូវបាន Carnage មកជាមួយនៅពេលដែល Deadpool បើកទ្វារឡានគេក៏ប្រទះឃើញស្នាមខ្វាច់ស្នាមប្រឡាក់ឈាមតែឈាមនោះវាមិនស្រោចដូចថ្មីថ្មីទេគឺជាឈាមកកអស់ហើយមានន័យថាប្រាយ Carnage វាបានសម្លាប់គ្រួសារនោះយូរហើយ
ហើយក៏ជាទង្វើដែលសាហាវពិតមែននឹងទីតាំងនេះវាជាទីកន្លែងរបស់ពួក Mercury Team វាជាពួកដែលប្រើអាវុធ Symbiotic ប្រភេទស្តីងទៅនឹង Venom ដូចគ្នាពេលមិនដល់ខាងក្នុងហេតុការណ៍ក៏បានមហាយើងឃើញថាការដែល Kennedy មកទីនេះគឺវាបានមកសម្រាប់ក្រុម Mercury Team អស់ហើយខ្លួននេះគឺជាខ្លួនស្អីណាខ្លួនដូចឆ្កែតាមទឹកអើយប្រហែលមិនខ្លួនខ្ញុំទេមើលទៅពេលដែលពួកកំពុងតែផ្លឹកនឹងហេតុការណ៍ខាងមុខពេលនោះដែរ Kennedy ដែលបានលាក់ខ្លួនក៏ស្ទុះហក់មករកដែលពួកភ្លាមៗដោយមិនចាំយូរ Kennedyក៏ចាប់ដើមហែកខ្លួនប្រាណរបស់ដែលពូជាបំណែកបំណែកយ៉ាងសាហាវបំផុតខ្លួនប្រាណដៃជើងក្បាលរបស់ដែលពូមិនស្ថិតក្នុងខ្លួនតែមួយទេពេលនេះវាបានហែកដៃចេញពីគ្នាបាត់ហើយដោយសារធ្វើដៃរបស់ខាណេកពេលបានកម្ចាត់ដែលពូហើយខាណេកក៏ងាកមកនិយាយជាមួយគេថាគ្មានអ្នកណាអាចបញ្ឈប់យើងបានទេយើងជូនពរឲ្យអាយសំណាងល្អឆាប់ព្យាបាលរបួសអាយឲ្យលឿនទៅពីព្រោះមិនទៅទេនេះអាគីមួយនេះនឹងត្រូវបំផ្លាញលីសិនហើយពេលនិយាយចប់ខាណេកក៏ដើរចេញទៅបាត់ទុកឲ្យដែលពូដេកស្លាប់ក្នុងស្ថានភាពយ៉ាងវេទនាបំផុតនៅក្នុងនោះដែរវាក៏មានអ្វីម្យ៉ាងកំពុងតែវាមករកខ្លួនប្រាណរបស់ដែលពូមើលទៅពេលនេះដូចជាឆ្កែរបស់ Mercury Team រួចខ្លួនពីការសម្លាប់របស់ Kinetic វាថែមទាំងទទួលបានថាមពល២ Symbiotic ដូចទៅនឹង Venom ទៀតផងដោយវាកំពុងតែស្រូបចូលខ្លួនប្រាណរបស់ដែលពូនិងចាប់យកខ្លួនប្រាណរបស់គេបន្តគ្នាឲ្យក្លាយទៅជារូបកាយថ្មីមកដល់ពេលនេះហើយបន្តពីកំចាត់ដែលពូខាណេក៏បានមកដល់មន្ទីរពេទ្យស្គួតមួយកន្លែងដោយសារតែគិតច្រើនចង់ស្គួតខាណេវាក៏បានសម្លាប់គ្រូពេទ្យនៅអ្នកជំងឺនៅទីនោះនៅខណៈដែលកំពុងសប្បាយនឹងការសម្លាប់វាក៏មានអ្វីម្យ៉ាងទម្លុះកញ្ចក់ធ្លាយមកការរៀងកាយរបស់ខាណេហើយវាគឺជាក្រកកំភ្លើងដែលដែលពូបានបាញ់មកវាមកទៀតហើយឬវាមកដល់ទីនេះទៀតហើយអាដេពូលឯងមិនតន់ស្លាប់ទេឬឯងនៅរស់ត្រូវហើយសម្លាញ់យើងមិនតន់ស្លាប់ទេយើងបានលើសម្លេងឯងច្បាស់ណានិយាយតាមត្រង់ចុះពេលនេះយើងល្អខ្លាំងជាងមុនទៅទៀតអាវុធ Symbiotic នេះវាបានធ្វើឲ្យយើងខ្លាំងជាងមុនឆ្ងាយណាស់អញគិតថាគ្រាន់តែមួយគ្រាប់កំភ្លើងនេះអាចសម្លាប់យើងបានឬបើខ្លាំងអញចូលមកមកវាយជាមួយយើងមួយទល់មួយមកនិយាយមិនតន់ចប់ផងឆ្កែដែលទទួលបានថាមពល Symbiotic ក៏បានហក់មកខាំខាណេរឿងនេះវាបានធ្វើឲ្យខាណេភ្ញាក់ផ្អើលមែនទែនដោយសារឆ្កែវាទទួលបានថាមពល Symbiotic ដូចគេបែបបិទនៅពេលដែលកំពុងតែផ្លឹកវាក៏មានអ្វីម្យ៉ាងបានវាប្រហារខាណេម្ដងទៀតពីក្រោយខ្នងរបស់គេហើយម្នាក់នោះគឺជា Deadpool នឹងហើយអានីបានថាពេលនេះ Deadpool គឺអាចយកព្រៀបខាណេកបានខ្លាំងមែនទែនដោយសារតែមានថាមពល Symbiotic មករួមខ្លួនជាមួយគេបែបនេះអាអនអើយអាអនបើឯងខ្លាំងឯងចេញមកវាយជាមួយយើងមួយទៅមួយមើលកុំលាក់ខ្លួនបែបនេះនៅពេលនោះដែរសាស្ត្រឆ្កែក៏បានមកវាយប្រហារ Shrek Doll តែនាងក៏បានបាញ់ថាមពលរបស់ខ្លួនទាន់ទើបឆ្កែនោះប្រែកាឡាខ្លួនឲ្យក្លាយទៅជាខាណេកបណ្ដាលនាងដឹងខំបន្ទោសខ្លួនឯងទាំងតែការពិតទៅវាគ្រាន់តែជាការបំភាន់ផ្នែកប៉ុណ្ណោះមិនមែនចេះទេអូនសម្លាញ់បងនៅទីនេះមិនបាច់បារម្ភទេវាគ្រាន់តែជាការបំភាន់ផ្នែកប៉ុណ្ណោះអាឆ្កែនេះវាគ្រាន់តែប្រែកាឡាខ្លួនជាបងប៉ុណ្ណោះដោយសារតែមិនដឹងថាអាណាពិតអាណាមិនពិតវារត់តែធ្វើឲ្យ Shrek Doll នាងជឿក្បាលឈួតលើដើមដល់ថ្នាក់ស្រែកយំនឹងបានដើរចេញពីខាណេកហើយពេលនោះដែរនៅសល់តែខាណេកដែលពូលប៉ុណ្ណោះដែលពូលក៏បានទាញកំភ្លើងដែលរួបរងថាមពល Symbiotic ចេញមកនឹងបានបាញ់រះទៅលើរាងកាយរបស់ខាណេកទោះបីជាបាញ់ជាច្រើនគ្រាប់ក៏ដោយតែវាមិនបានធ្វើឲ្យខាណេកចុះចាញ់ឡើយវាក៏បានហក់មកសង្គ្រប់ Deadpool បុកជញ្ជាំងទៅវិញទៅមកគ្មានអ្នកណាព្រមចាញ់អ្នកណាឡើយបើថាទោះបីហាញ់ខំសម្លាប់អញយ៉ាងណាក៏មិនមានអ្នកស្លាប់អ្នកចាញ់ដែរបើលេងអីម្នាក់ម្នាក់សុទ្ធតែមានថាមពលព្យាបាលខ្លួនឯងបានបែបនោះខាណេកក៏បានបង្កដៃខ្លួនឯងឲ្យក្លាយទៅជាពូថៅដ៏ធំនឹងបានកាប់ចំកណ្ដាលពោះរបស់ Deadpool រហូតលៀនចេញពោះវៀនមកខាងក្រៅអាយ Deadpool វិញក៏មិនព្រមចុះចាញ់គេក៏បានតបតទៅវិញដោយចាក់ចំផ្នែករបស់ខាណេកយ៉ាងខ្លាំងបដាវាស្រាំងផ្នែកនឹងធ្វើអីមិនត្រូវដល់ថ្នាក់មើលឃើញ Deadpool ជារូបកាយច្រើនបែបច្រើនប្រភេទពេលឃើញបែបនេះ Deadpool គេគិតតែពីនិយាយនេះនិយាយនោះតែបាយច្រើនរហូតដល់ថ្នាក់ខាណេករំខានដល់កំពូល
វាក៏ប្រាប់ថាពូតែប្រមាណដែលខ្លួនមាននោះវាយចំកណ្ដាលពោះរបស់ដែលភូមិដល់ទៀតលើកនេះដល់ថ្នាក់ដែលភូសន្លប់លៀនជិះពូវៀនមកជាកង់កង់ទម្រាំតែដឹងខ្លួនខានេកវាបានរត់ទៅបាត់ហើយដែលភូបានគិតថាបើសិនជាវាយខានេកមិនងាយស្លាប់ទេចឹងមានតែទៅសម្លាប់ប្រពន្ធវាចោលសិនបានល្អទើបគេក៏បញ្ញាស្វែងរក Strike Doll រហូតតែឃើញនាងនៅបានវិបហានាងបានសម្រេចសម្លេងស្រែករបស់នាងរតោពេញមន្ទីរពេទ្យកាលដែលលើសម្លេងសង្សាររបស់ខ្លួនបែបនេះខានេកក៏ស្រែកហៅឈ្មោះនាងមិនឈប់ដោយសារគេមិនដឹងឡើយថាពេលនេះនាងនៅទីណាបានតែលើសម្លេងស្រែកដើររកចូលរកឡើងខានេកក៏បានជួបដែលភូម្ដងទៀតវាក៏ស្ទុះហក់ទៅវាយប្រហារភ្លាមដោយមិនគិតមុខគិតក្រោយឡើយខានេកបានខ្វាយកខ្វាយកសាច់ជាប់ខ្លួនប្រាណបានដាច់ចេញពីគ្នាឈាមសាច់ពេញជញ្ជាំងដៃរបស់គេមិនសម្រាប់អីបន្តិចវាយកវាយកយើងដឹងថាអញកំពុងឈឺជើងហើយអញត្រូវតែស្លាប់យ៉ាងវេទនាបែបនេះនិយាយមិនតន់ចប់ផងមនុស្សដែលខានៃវាប្រហារនោះមិនមែនជាដែលភូទេតែវាជាស្រេចដលសងសាររបស់ខ្លួនដែលត្រូវបានដែលភូចាប់យកមកបំផន់ភ្នែកដោយប្រែកាឡាខ្លួនទៅជាដែលភូប៉ុណ្ណោះអូស្រេចសំឡប់ចិត្តបងឲ្យបងសុំទោសវាបានមិនឆោតបងទេបងស្មានតែអូនជាដែលភូតើវាមានរឿងអីកើតឡើងនេះឬជាមេរៀនសម្រាប់យើងតើវាជាអ្វីអត់ប្រកបហើយនៅទីបំផុតហេតុការកប់យ៉ាងក៏ត្រឡប់មកដូចដើមខានេះគេក៏សុកចិត្តឲ្យប៉ូលីសចាប់ខ្លួនដោយមិនប្រឆាំងអីមិនតិចដល់គេបានប្រាប់ទៅប៉ូលីសទៅថាមិនបាច់បារម្ភទេថាយើងនឹងរត់យើងនឹងអង្គុយនៅទីនេះរហូតតាំងសតិបានហើយយើងនឹងទៅតាមអាដេតភូលយើងនឹងឲ្យវាសងនៅកំហុសដែលវាបានធ្វើកាត់មកមើលខាងនេះវិញដេតភូលក៏បាននាំស្កាមានថាមពលស៊ីមបាយតិចមកបន្លែងដើម្បីមានសេរីភាពហើយរូបគេក៏បានចាក់ចេញពីទីនេះដើម្បីទៅតាមទិសដៅដែលខ្លួនអាចចង់ទៅធ្វើបន្តទៀតហើយរឿងរ៉ាវរបស់ដេតភូលនឹងខាងនេះក៏បានចប់ត្រឹមនេះចប់ហើយមែនអឺចប់ហើយនិយាយទៅមករឿងនេះដូចជាអត់ឃើញមានអ្នកឈ្នះអ្នកចាញ់សោះបើតាកំណត់ខ្ញុំវិញខ្ញុំគិតថាអ្នកណាខ្លាំងជាងគេគឺខ្ញុំឲ្យទៅលើខានេកមកពីព្រោះខានេកយើងវាយដេតភូលសន្លប់គ្រប់ទឹកមកមិនមែនស្លាប់ទេគឺសន្លប់សូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានពីដើមដល់ចប់និងបានគាំទ្រឧបត្ថម្ភខ្ញុំកន្លងមកទោះបីជាតិចសម្រាប់អ្នកមែនតែវាមានតម្លៃណាស់សម្រាប់ខ្ញុំហើយអ្នកទាំងអស់គ្នាក៏អាចឧបត្ថម្ភខ្ញុំបានតាមរយៈ ABA នេះដើម្បីជាកម្លាំងចិត្តក្នុងការនាំយករឿងរ៉ាវផ្សេងៗមកសម្រាប់ជូនទៀតតោះបើអ្នកទាំងអស់គ្នាស្រឡាញ់ Hero របស់ខ្ញុំកុំភ្លេចចុច Like ចុច Share និង Subscribe នៅមួយផងម៉ាត់ Just Mate bye bye